សួស្តីលោកលោកស្រីបងប្អូនជនរួមជាតិទាំងអស់ស្វាគមន៍មកកាន់កម្មវិធី One Idea Can Change Your Life ឬមួយគំនិតផ្លាស់ប្ដូរជីវិតជាមួយនឹងខ្ញុំបាទស៊ីមតារាជាទូទៅមនុស្សយើងតែងតែវាយតម្លៃសភៅនេះផ្អែកទៅលើការវិច្ឆ័យខាងក្រៅផ្អែកទៅលើចំណងជើងផ្អែកទៅលើមេតិកានៅក្នុងសភៅនេះមុនពេលដែលគេឲ្យតម្លៃថាតើសភៅនេះល្អឬមិនល្អមានខ្លឹមសារដែលមានប្រយោជន៍ឬមិនមានខ្លឹមសារដែលមិនមានប្រយោជន៍ដូចគ្នានេះដែរបងប្អូនដឹងហើយថាមនុស្សតែងតែវាយតម្លៃមនុស្សផ្អែកទៅលើសម្បកក្រៅដូចគ្នាអញ្ចឹងដែរហើយមនុស្សនឹងឲ្យតម្លៃមនុស្សផ្អែកទៅលើកត្តាខាងក្នុងបងប្អូនអាចយកគោលការណ៍នេះទៅអនុវត្តទៅប្រើប្រាស់នៅក្នុងជីវិតនៅក្នុងការទំនាក់ទំនងនិងក្នុងអាជីវកម្មទូទៅក្នុងជីវិតប្រចាំថ្ងៃនេះឯងគឺបងប្អូនត្រូវតែរៀនធ្វើការស្លៀកពាក់វិច្ឆ័យខ្លួននេះឲ្យល្អប្រសើរឲ្យស្អាតបាតឲ្យមានភាពតាក់ទាញត្រូវតែចេះសម្បត្តិសម្បាំងខ្លួនឯងឲ្យបានសមរម្យពីព្រោះបងប្អូនត្រូវដឹងថានៅពេលដែលយើងទៅធ្វើការទំនាក់ទំនងជាមួយនរណាម្នាក់ក៏ដោយគេតែងតែវាយតម្លៃផ្អែកទៅលើកត្តាខាងក្រៅនេះជាង 95% នៃការស្រាវជ្រាវឃើញថាចំណាប់អារម្មណ៍ដំបូងដែលគេមានចំពោះយើងនៅពេលដែលយើងជួបគ្នាដំបូងនោះគឺផ្អែកទៅលើសម្បកក្រៅផ្អែកទៅលើការស្លៀកពាក់នេះឯងបាទរួចហើយកត្តាទី2ដែលមនុស្សនឹងឲ្យតម្លៃមនុស្សគឺផ្អែកទៅលើកត្តាខាងក្នុងដែលខ្ញុំចង់និយាយអំពីគុណតម្លៃក្នុងពាក្យមួយម៉ាត់ថាគុណតម្លៃគុណតម្លៃនោះរួមបញ្ចូលទាំងពីសេចក្តីសុចរិតរបស់បុគ្គលម្នាក់នោះភាពស្មោះត្រង់ទំនួលខុសត្រូវបាទការបដិញ្ញាចិត្តការគោរពវិន័យរបស់បុគ្គលម្នាក់នោះចំណេះដឹងដែលបុគ្គលនោះមានលទ្ធផលដែលបុគ្គលនោះបង្កើតឡើងនៅក្នុងជីវិតរបស់គាត់បាទទាំងអស់នេះគឺអ្វីដែលខ្ញុំហៅថាគឺកត្តាខាងក្នុងនៃគុណតម្លៃរបស់បុគ្គលម្នាក់ម្នាក់ដូច្នេះបើសិនណាជាបងប្អូនអ្នកគ្នានិងខ្ញុំយើងចង់ទទួលបាននៅការគ្រប់គ្រងពីមនុស្សជុំវិញខ្លួនការតាក់ទាញពីអ្នកដែលយើងទៅប្រស័យតាក់ទងជាមួយការគ្រប់គ្រងពីសង្គមរបស់យើងបងប្អូនអស់គ្នាត្រូវតែបដោតទៅលើការអភិវឌ្ឍទាំងកត្តាខាងក្រៅនិងកត្តាខាងក្នុងដែលខ្ញុំបានរៀបរាប់អំឡុងនេះឯងចូលគុំប្រងើយកន្តើយពីព្រោះនេះគឺជាទម្លាប់បែបបត់នៃការរស់នៅជាចរិតរបស់មនុស្សដែលតែងតែវាយតម្លៃមនុស្សគ្នាឯងផ្អែកទៅលើសម្បកក្រៅទោះបីចង់ក្តីឬមិនចង់ក្តីហើយគេតែងតែឲ្យតម្លៃមនុស្សផ្អែកទៅលើកត្តាខាងក្នុងបាទសូមអរគុណបើសិនណាជាបងប្អូនអ្នកគ្នាមើលឃើញថាคลิปវីដេអូនេះមានសារៈសំខាន់សូមបងប្អូនអ្នកគ្នាជួយ Share ទៅដល់មិត្តភ័ក្តិបងប្អូនញាតិមិត្តនិងប្រជាពលរដ្ឋខ្មែរយើងឲ្យបានទូលំទូលាយដើម្បីគាត់មានចំណែកនៅក្នុងការទទួលយកការជំរុញទឹកចិត្តការបំផុសគំនិត
ពីកម្មវិធី One Idea Can Change Your Life របស់ខ្ញុំបាទនេះឯងហើយសូមបងប្អូនកុំភ្លេចបាទជួយ install នៅកម្មវិធីទូរស័ព្ទដៃ Successful Mobile App ក៏ដូចជាជួយ like ទំព័រ Facebook Page របស់ខ្ញុំបាទ Sim Dara ហើយក៏ដូចជាជួយ subscribe នៅ YouTube Channel Coach Sim Dara ពីព្រោះរាល់កម្មវិធី One Idea Can Change Your Life ដែលយើងខ្ញុំបង្កើតឡើងទៅនេះយើងនឹងដាក់បញ្ចូលទៅក្នុងបាទ social media ទាំង3នេះដើម្បីបងប្អូនអាចតាមដានគ្រប់คลิปទាំងអស់បានបាទសូមអរគុណជួបគ្នាជាមួយនឹងខ្ញុំបាទនៅคลิปវីដេអូក្រោយសូមអរគុណបាទ